ជីវិតគឺជាការតស៊ូថ្ងៃនេះខ្ញុំពីអ្នកប្តីប្រពន្ធមកធ្វើស្រែទៀតហើយពុកម៉ែបងប្អូនកាប់មែកឈើដុតមែកឈើអីចឹងទៅចាឥឡូវតន់ខ្លួននៅក្មេងអញ្ចឹងហើយពីអ្នកប្តីប្រពន្ធតមានកម្លាំងមានកំហែងអញ្ចឹងហើយគឺថាយើងចាប់ផ្ដើមចាត់ការតែម្ដងឆ្លៀតពេលតនេថ្ងៃសៅរ៍អាទិត្យអ្នកទាំងអស់គ្នាថ្ងៃនេះមកទៀតហើយចាដុតភ្លើងនេះជាមួយកូនកូនហើយនឹងប៉ាប៉ាគេ4អ្នកទៀតហើយឲ្យតែថ្ងៃសម្រាប់គឺថាអត់មានពេលសម្រាប់ទេបងប្អូនទាំងអស់គ្នាអត់មានពេលដើរលេងទេឥឡូវនេះគឺយើងនឹងដុតភ្លើងនេះតែម្ដងចាអ្នកឃើញទេឥឡូវ style ថ្មីចាដើម្បីឲ្យមានសុវត្ថិភាពបន្ថែមទៀតនេះការពារពី3តង់តែម្ដងចាពីព្រោះអីនៅជុំវិញហ្នឹងវាសិតតែមានស្មៅមានអីចឹងខ្លាចវាហោះអីចឹងទៅណានៃធ្លាក់ជ្រុះចឹងទៅយើងអត់បានមើលចាបងប្អូនទាំងអស់គ្នាដោយសារតែកូនកូនក៏គាត់មកដែរចឹងណាហើយនេះប្តីខ្ញុំគាត់មកតាំងពីព្រឹកចឹងទៅគាត់តែ រៀបចំកាត់ឲ្យខ្លីៗឲ្យខ្ញុំឲ្យហើយចាកុំឲ្យខ្ញុំពិបាកណាព្រោះអីឃើញថ្ងៃមុនណាជាប់ជើងអាដិតប្រពន្ធចាំបងប្អូនគ្នាមកឲ្យហើយយើងទៅកាត់ខ្លីៗអីឲ្យហើយឲ្យខ្ញុំអញ្ចឹងណាហើយកាត់ឡើងច្រើនចាប៉ុន្តែច្រើនណាគាត់កាត់ឲ្យស្រួលអញ្ចឹងហើយអញ្ចឹងណាដុតតែមួយផ្លែតអស់ហើយនេះតែទៀតបងប្អូនអរគ្នាអើយនឹងកាលហើយទេខ្ញុំ ប្តីអ្នកកាប់ប្រពន្ធអ្នកដុតចាជារៀងរាល់ពេលថ្ងៃសម្រាប់គឺខ្ញុំតែងតែធ្វើអញ្ចឹងឯងចាប្តីខ្ញុំគាត់កាត់ផងអញ្ចឹងទៅពេលខ្លះទៅគាត់ជួយអញ្ជូនឬក៏គាត់ជួយធ្វើនេះធ្វើនោះចាដងទឹកដងអីនិយាយទៅគឺថាប្រឹងប្រែងណាស់ពីអ្នកប្តីប្រពន្ធថ្ងៃសម្រាប់មិនដែលបានទៅណាទេទៅតែក្នុងព្រៃនឹងឯងក្នុងវីដេអូនេះដល់ពេលខ្ញុំកាត់ជារៀងរាល់សប្តាហ៍រាល់សប្តាហ៍ហើយដុតអស់ក៏បានច្រើនដែរអញ្ចឹងទៅមើលទៅឃើញរៀងតលាយតិចទេពុកម៉ែបងប្អូនទាំងអស់គ្នាវីដេអូកាលពីមុនមុននិយាយពីថាឃើញព្រៃឡើងស្លុបតែម្ដងហើយណាមួយកាលពីមុនហ្នឹងគឺយើងវានៅរៀងខែក្តៅផងអីផងអញ្ចឹងទៅឃើញមើលទៅឃើញសិតតែព្រៃស្លឹកឈើអីណានៃដោះឡើងស៊ុបទ្របដល់ទៅពេលយើងកាត់ចេះទៅឡើងតលាយហើយខែតិចអញ្ចឹងអាស្លឹកឈើហ្នឹងវាជ្រុះអស់ហើយដល់ពេលអញ្ចឹងហើយមើលទៅឃើញឡើងតលាយតែម្ដងនេះពុកម៉ែបងប្អូនទាំងអស់គ្នាអឺឈើនៅកន្លែងហ្នឹងបើសិនជាការដុតគឺរៀងពិបាកតិចអឺបើសិនអាឈើរៀងធំធំអីហ្នឹងគឺអត់សូវពិបាកទេបងប្អូនទាំងអស់គ្នាអត់ពិបាកកាត់ពិបាកអីទេអ្វីដែលពិបាកហ្នឹងអាឈើទូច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 ហ្នឹងគឺថាពិបាកតែម្ដងមានវល្លិមានអីចឹងនេះហើយកូនពៅខ្ញុំនេះក៏គាត់ទៅជួយដែរពុកម៉ែបងប្អូនទាំងអស់គ្នាពេលខ្លះចឹងទៅគេស្រួលខ្លួនអីចឹងទៅគេបានជួយយកឈើអីម្ដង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 អីចឹងណាបាន4 10ដុំអីដែរចាហត់គេចឹងទៅគេឈប់សម្រាកលេងជាមួយប្អូនចានៅក្នុងឡានមើលទូរស័ព្ទឬក៏ញ៉ាំនំញ៉ាំអីចឹងទៅរាល់ពេលទៅដុតព្រៃអីចឹងទៅពេលដែលកូនគាត់រៀងសួរខ្លួនចឹងទៅគឺខ្ញុំធ្វើការបានច្រើនណាពីអ្នកប្តីប្រពន្ធណាអត់សូវញ៉ៃញ៉ៃជាមួយរឿងកូនទេចាឲ្យគាត់នៅក្នុងឡានអីចឹងទៅយើងអត់សូវព្រួយអត់សូវបារម្ភចឹងការងាររបស់យើងគឺធ្វើរៀងលឿនតែម្ដងហើយនេះផ្លូវដែលខ្ញុំដែលប្តីខ្ញុំគាត់ទៅដួសទឹកពុកម៉ែបងប្អូនទាំងអស់គ្នាកន្លែងនេះគឺខ្ញុំអត់ដែលបានថតទេចាំមើលខ្ញុំដុតព្រៃនឹងចិត្តអស់ហើយចឹងទៅខ្ញុំឆ្លៀតពេលធ្វើវាឲ្យស្អាតខ្ញុំនឹងថតឲ្យអ្នកទាំងអស់គ្នាគឺកន្លែងហ្នឹងគឺថាស្អាតមែនតែនចាមានទឹកហូរមកទឹកហើយប្តីខ្ញុំគាត់ថាមានត្រីមានអីនៅនឹងទៀតចាគឺត្រីធំធំមែនតែនចាត្រីហើយហើយខ្ញុំដើរតែដែរឃើញក៏ប៉ុន្តែត្រីនឹងវាឃើញយើងទៅវារត់និយាយវារត់ចាមិនមានរត់ទេវាហែលពុកម៉ែបងប្អូនទាំងអស់គ្នានិយាយខុសនេះហើយទឹកហ្នឹងគឺទឹកដែលធ្លាក់ពីលើភ្នំតែម្ដងចាគឺទឹកស្អាតណាដល់ទៅពេលចឹងទៅគឺវាមានត្រីហើយមិនមែនធំទេចាមិនមែនអូមិនលូអីធំទេចាគឺទូចដែរទេក៏ប៉ុន្តែមានត្រីហើយទឹកគឺស្អាតមែនតើពុកម៉ែបងប្អូនទាំងអស់គ្នាចាតែខ្ញុំអត់ដែរបាននិយាយទៅចាំពេលខ្ញុំតនេតិចខ្ញុំនឹងថតវីដេអូឲ្យច្បាស់ច្បាស់ឲ្យអ្នកទាំងអស់គ្នាពីផ្លូវទឹកហ្នឹងណានៅតាមព្រៃភ្នំអីក៏ដោយក៏យើងអាចធ្វើស្រែធ្វើចការអីបានដែរដោយសារតែវាមានទឹកគ្រប់គ្រាន់ណាទឹកធ្លាក់ពីលើភ្នំទឹកអីចឹងមកហើយចំពោះស្រែដែលនៅលើភ្នំចឹងតែម្ដងស្រូវគឺឆ្ងាញ់មែនតើចាអង្គឆ្ងាញ់ដោយសារតែយាយតាក៏គាត់ថាដែរយាយតានៅខាងម៉ែក្មេកខ្ញុំគាត់ថាអូអង្គឆ្ងាញ់មែនតើនិយាយទៅឆ្ងាញ់ខុសប្លែកពីអង្គនៅផ្សារដោយសារតែយើងប្រើទឹកបញ្ចូលស្រែនេះគឺទឹកស្អាតតែម្ដងចាទឹកដែលធ្លាក់ពីលើភ្នំមកអញ្ចឹងគឺវាអត់មានទឹកអីញ៉ៃញ៉ៃកខិចអីដូចអឺស្រែដែលយើងធ្វើធម្មតានេះទេគឺអញ្ចឹងហើយបានខ្ញុំនឹងពីអ្នកប្តីគឺតែងតែខិតខំប្រឹងប្រែងថាធ្វើស្រែនឹងឲ្យបានដើម្បីចង់ដឹងថាអង្គនឹងវាឆ្ងាញ់ហើយដីនឹងវារៀងធំដែរបើយើងទុកចោលអញ្ចឹងទៅក៏វាស្ដាយដែរតាន់យើងនៅមានកម្លាំងនៅក្មេងៗអញ្ចឹងទៅយើងធ្វើវាទៅគីឡូអាចថាចាស់ទៅអីទៅគឺយើងអាចមានដីស្រែមួយដុំដើម្បីធ្វើគេគេឯងនៅពេលដែលយើងចាស់ទៅណា។